piece genre is all that competing to say genre នឹងគឺមានន័យថាតាមបែបតាមផែនរបៀបបែបគម្ពីរនឹងគម្ពីរប្រវត្តិសាស្ត្រគម្ពីរទំនាយគម្ពីរអី gospel ដំណឹងល្អគម្ពីរទំនាយគម្ពីរអីចឹងទៅយើងត្រូវដឹងយើងមើលថ្ងៃក្រោយរៀនជាមួយគ្នាអំពីរឿងហ្នឹងកុំអស់ចិត្តបាទណាបាទណីគឺយើងវាចាំតែចឹងគ្រីស្ទានតតឹងទឹះនោះគឺគ្រីស្ទានចេះតែបបាត់ណាបាត់ណីយើងអត់ស្គាល់ morphology ណាយើងអត់ស្គាល់ភាសាទេភាសា prefix អីយើងក៏អត់ស្គាល់ហើយភាសា syntax យើងក៏អត់ស្គាល់ណាស្អីគេ syntax ភាសាវាត្រូវការប្រើពាក្យ vocabulary of the Hebrew language is the way to verbs មានកិរិយាសព្ទមាន noun មានគុណនាម adjective verb អីចឹងទៅវានៅក្នុង sentence structure ដូច្នេះបើយើងអត់យល់ sentence clear structure នឹងទេយើងអត់ស្គាល់កិរិយាសព្ទយ៉ាងម៉េចបែរមុខតម៉េចគុណនាមនឹងវាស្អីនាមនឹងវាស្អីហើយបើយើងអត់ស្គាល់ណានមួយណា subject ណា verb ណាអីចឹងយើងធ្វើមកយល់ clear ហ្នឹងមិនមែនឃើញតែពាក្យហ្នឹងថាពាក្យហ្នឹងទៅដូចេះគឺឲ្យយើងរៀនអក្សរសាស្ត្រដើម្បីឲ្យបានយល់របៀប system ដែលគេសរសេរនោះប្រព័ន្ធដែលគេសរសេរនោះស្ទើរហើយបានត្រូវឲ្យយល់របៀបអ្នកសរសេរគម្ពីរឲ្យយើងកុំលឿនហួសអ្នកនិពន្ធហើយកុំឲ្យតឹងទឹះខុសពីអ្វីដែលអ្នកនិពន្ធដែលគេសរសេរខំបញ្យល់ឲ្យយើងនោះកុំឲ្យវាទៅណាតន័យទៅមានយើងចង់យ៉ាងម៉េចឲ្យបានចូលទៅចិត្តខិតខំឲ្យចូលចិត្តឲ្យយល់អំពីគំនិតអ្នកនិពន្ធគម្ពីរតែព្រះបដាឲ្យតែដោយវិញ្ញាណនឹងឲ្យយើងយល់គំនិតអ្នកនឹងសរសេរការយើងបកប្រែវាមិនងាយត្រូវ 100% ទេដូច្នេះយើងខិតខំឲ្យយល់ទៅក្នុងទស្សនៈរបស់ពួកហេប្រឺអក្សរសាស្ត្រហេប្រឺនិង syntax genre អីចឹងទៅឲ្យយើងយល់វេយ្យាករណ៍ពាក្យសព្ទអីទាំងអស់ហ្នឹងណាដូច្នេះវាមិនមែនជាការងាយងាយទេគឺយើងត្រូវចំណាយពេលសិក្សាភាសាសិក្សាឲ្យបានយល់មិនមែនចេះតែពួយណាពួយណៃនោះទេដូច្នេះយើងត្រូវឲ្យបានយល់ឲ្យឃើញភាសាហេប្រឺហ្នឹងឲ្យយល់ឲ្យច្បាស់ឲ្យបានឃើញនៅក្នុងឲ្យបានយល់ឲ្យបានច្បាស់ឲ្យមើលភាសាហ្នឹងឲ្យបានឃើញឲ្យស្គាល់ដូច្នេះភារកិច្ចរបស់យើងហ្នឹងគឺយើងរៀនមិនមែនចេះតែចាំព្រះមានបន្ទូលមកប្រាប់យើងត្រង់ត្រង់អូយសែលយ៉ាប់ឲ្យគ្រីស្ទានសែលយ៉ាប់សិនតែព្រះមានបន្ទូលមកកាន់គាត់ព្រះបង្ហាញឲ្យគាត់ឃើញកពីកន្លែងនេះឃើញកពីកន្លែងនោះណាបង្ហាញហើយវាយ៉ាងម៉េចបានជាគ្រីស្ទានតតឹងទឹះអស់លោកតតឹងទឹះមានព្រះឯណាមកប្រាប់លោកឯងខោនេះខោនោះហើយកពីហ្នឹងមកសរសេរមកឲ្យលោកឯងអ្នកឯងសងៃនឹងឯណាកពីបានសរសេរចប់សពគ្រប់អស់ហើយខំប្រឹងមើលឲ្យយល់ទៅភាសាវេយ្យាករណ៍ប្រវត្តិសាស្ត្រអក្សរសាស្ត្រប្រពៃណីទំនៀមទម្លាប់ហ្នឹងហើយលេងយកទៅចាំតាព្រះបើខកពីអូព្រះថ្ងៃនេះព្រះអង្គបង្ហាញខ្ញុំមកឃើញខតនេះហើយមើលទៅមកខហ្នឹងទៅមើលតែកន្លែងហ្នឹងទៅអូព្រះបើបង្ហាញកន្លែងខនេះអូខ្ញុំមើលកន្លែងនេះព្រះបង្ហាញខ្ញុំយប់នេះអូអស្ចារ្យណាស់ព្រះធ្វើការអស្ចារ្យសំដែងឲ្យខ្ញុំមើលឃើញខកពីកន្លែងនេះជួកាតតឹងទឹះឡប់ឡប់តែខ្លួនឯងមើលទៅឃើញកន្លែងហ្នឹងបើកមើលទៅចិត្តខ្លួនឯងថាព្រះបង្ហាញឲ្យឃើញកន្លែងនេះកពីជា unit as a whole ទាំងអស់ហ្នឹងយើងមើលកំពីណាមួយយើងត្រូវដឹងពេលហ្នឹងអេសេគៀលនិយាយចំនួនអេសេគៀលជាមេជា prophet សម្ដៅនៅពេលសម័យអេសេគៀលយេរេមៀនៅស្ដាប់សភាពប្រហែលគ្នាសម័យហ្នឹងណាអេសាយណាហើយដល់យើងទៅមើលកាពីយប់យប់មិញមើលសិក្សាកាពីយប់បន្តិចដែរកាពីយប់សរសេរនៅសម័យណាអសោសាសយប់ហើយកម្ពីយប់អត់មាននៅក្នុងរបៀបសរសេរនៅក្នុងអាប់រ៉ាហាំម៉ូសេសមើលអ្នកប្រាជ្ញគេបញ្យល់ថាម៉េចពាក្យបើគេមិនមែននៅក្នុង covenant
សេចក្តីតាំងសញ្ញារបស់លោកម៉ូសេទេហើយក៏អត់នៅក្នុងសេចក្តីសញ្ញារបស់អាប់រ៉ាហាំដែរលោកយ៉ូបនេះគឺផ្សេងដាច់ពីគេហើយអក្សរសាស្ត្រកំពីយ៉ូបនេះgenre របៀបសរសេរពាក្យសម្ដៅពាក្យសម្ដីពាក្យអីនេះវាខុសពីកម្ពីដតីហើយកន្លែងខ្លះកម្ពីសរសេរជាកំណាមកាបខ្លួងពាក្យប្រៀបសម្ពេលដល់ពីកម្ពីទំនប់ដង្កានជាកម្ពីដែលសរសេរដែលលោកដែលស្ដេចសាឡាស្ដេចដាវីតសរសេរពីទំនួញពីលន់តួអំពើបាបស្រែករោគព្រះប្រគុណព្រះអង្គរោគរោគសេចក្តីមេត្តាករណារបស់ផងព្រះអង្គជាទំនួញសរសេររបៀបជាការនឹកសោកទេសខ្លួនឯងជាទំនុកដង្កើនសរសេរលើកសរសើរដង្កើនព្រះថ្វាយបង្គំព្រះវាខុសពីគម្ពីររបស់ក្សត្រតែសរសេររបៀបជាប្រវត្តិសាស្ត្រណាយ៉ូស្វេក៏សរសេររបៀបជាសាច់រឿងឬលោកយ៉ូស្វេនិខមនាងជនគណនីអីចឹងទៅដូច្នេះបងប្អូនខ្មែរអើយគ្រីស្ទានអើយមើលប្រយ័ត្នមើលប្រយែងកុំឲ្យចេះតែផ្ដេសផ្ដាសតែតឹងទឹះព្រះសិតថាបើកបង្ហាញខ្ញុំឲ្យឃើញកន្លែងនេះព្រះអង្គមានបន្ទូលបង្ហាញកន្លែងនេះកន្លែងនេះកំពីយើងបានចាប់សពគ្រប់ជាមួយនឹងហើយដំនឹងហើយ66កំពីសញ្ញាចាស់39សញ្ញាថ្មី27គឺចាប់សពគ្រប់អស់ហើយអត់មានទៅបើកសម្ដែងអត់មានទៅបន្ថែមទៅបន្ថយណាទៀតទេកាលណាអានគម្ពីរកូពីរ៉ូមយើងយល់អំពីគម្ពីររ៉ូមយល់ពីសាវកប៉ូលតើលោកនិយាយអំពីគម្ពីររ៉ូមហ្នឹងរបៀបអីខ្លះនៅក្នុងគម្ពីររ៉ូមហ្នឹងអញ្ចឹងគេឲ្យយើងរៀនមួយគម្ពីរមួយគម្ពីរកាលណារៀនគម្ពីរកិច្ចការលោកលូកាអ្នកសរសេរគម្ពីរកិច្ចការខុសពីគម្ពីររ៉ូមកពីកិច្ចការសរសេររបៀបបញ្យលពីក្រុមជំនុំកំណត់ក្រុមជំនុំណាហើយកពីរ៉ូមសរសេរអំពីសក្តិសុចរិតសក្តិយុត្តធម៌ការរាប់ជាសុចរិតខុសពីកពីតទេទៀតណាហើយសម្បត្តិរបស់សាវកប៉ូលសរសេរបញ្យលខុសពីកពីវិវរណៈកពីវិវរណៈសរសេរនិយាយអំពីព្រឹត្តិការណ៍ទៅអនាគតeschatology ថ្ងៃចុងក្រោយបាត់ទំនាយវាខុសខុសគ្នាចាំបានថាយើងរៀនគម្ពីរយើងមើលឲ្យប្រយ័ត្នប្រយ័ត្នឲ្យដឹងរបៀបចាំបានឲ្យយើងទៅរៀនសាលាឲ្យវាចេះមិនមែនចេះឯងទេបើអស់លោកចេះឯងហើយមិនបាច់ទេទៅរៀនទេអញ្ចឹងគម្ពីរដំណឹងល្អ the gospel synoptic gospel មកថែលោកសរសេររបៀបមិន style របៀបលោកមកថែសរសេរតែតមកកោះកម្មកោសាមិនមែនជាសាវកមិនមែន12ទេគាត់ជាជនជាតិក្រិចពាក្យម៉ាកោសនេះមិនមែនជាពាក្យហេប្រឺទេម៉ាថាយគឺឈ្មោះម៉ាថាយសរសេររបៀបជា style របៀបហេប្រឺស្ដាច់ហេប្រឺព្រះយេស៊ូវជាស្ដាច់អស់លើទាំងស្ដាច់សំដៅទៅពួកសាសយូដាអ្នកនិយាយភាសាហេប្រឺម៉ាកោសអត់ទេម៉ាថានិយាយអំពីពងសាវតា chronological ណាជាបញ្ជីពងសាវតាពីព្រះយេស៊ូវជាវងលួងដាវីតនិងជាជំនួសវងនៃលោកអាប់រ៉ាហាំដល់មកក៏អត់មាននិយាយរឿងទៅនឹងទេពួកគេអត់ស្គាល់ពងវងតកូលណាប្រមាណហេប្រឺកូនចៅពួកហេប្រឺណាដូច្នេះភាសាហេប្រឺយប់នេះរៀនជាមួយគ្នានេះឲ្យបានបើកដែកបើកតាជាមើលឲ្យស្គាល់មើលឲ្យយល់កុំឲ្យចេះតែស្រែកយោស្រែកយោតែតឹងទឹះមិនដឹងទឹះដឹងតង្វាន់អីនឹងឲ្យតែគ្រីស្ទានវាអញ្ចឹងជឿនោះវាអញ្ចឹងតែប្រេះតែប្រាស់ទៅអត់ពិតអត់ប្រកបអីទៅគ្មានមូលដ្ឋានគ្មាន scholarly គ្មានរបៀបអ្នកប្រាជ្ញគ្មានអីទេយើងចង់តែធ្វើឲ្យតែបកកែទៅចង់ដើរចង់ហោះទៅចង់អភូតហេតុអស្ចារ្យនោះទៅឲ្យចង់ឲ្យរៀនពីគោលលទ្ធិណារៀនអំពីគោលលទ្ធិពិតប្រកបឫស្ដីពិតប្រកបគោលជំនឿពិតប្រកបអត់ចេះរៀនទេអត់ដឹងទេនឹងស្អីទេ theology នឹងស្អីទេទេវសាសនឹងស្អីទេគោលលទ្ធិអូអត់ចេះអត់ចង់ដឹងទេហើយតែអូតែប្រាំទូបងប្រាំទូបងអូមើលតែប្រាំទូបង
ហើយវាលប់តែតឹងទឹះចឹងទៅបើយើងអត់ស្គាល់ទ្រឹស្ដីគុណលទ្ធិត្រឹមត្រូវហើយយើងទៅមើលកពីមកយល់មើលទៅតែតង្ហែនកពីងពួយតែតឹងទឹះបែកអូហូស្ទឹងកពីអត់បាននិយាយចឹងពុកក៏ថានចឹងទៅពាក្យក្រិចក៏អត់ចេះភាសា Hebrew ក៏អត់ចេះ Syntax ក៏អត់ចេះ Hermeneutic ក៏អត់ចេះប្រវត្តិ Christian ក៏អត់ចេះប្រវត្តិកពីងក៏អត់ចេះស្អីក៏អត់ចេះស្អីតែគាត់បើកកសខ្មែរឡើងគាត់មើលទៅគាត់សេចទៅគាត់បញ្យល់ទៅអូគាត់ប្រកែណាឥឡូវឆ្នាំខ្លាំងខ្លាំងដើម្បីឲ្យចេះឲ្យដឹងអរគុណព្រះអង្គសូមចិត្តដើម្បីអធិដ្ឋានបញ្ចប់ព្រះអង្គចាស់ហើយទុំក៏អរគុណព្រះអង្គចំពោះព្រះបន្ទូលព្រះអង្គដែលជាព្រះបន្ទូលដ៏រស់ជាព្រះបន្ទូលឲ្យទុំគុំសិក្សាពិចារណាគិតវែកញែកប្រើខួរក្បាលសញ្ញាគិតរមូលហេតុត្រឹមត្រូវដែលព្រះអង្គបានទុកបន្សល់ឲ្យទុំគុំបានស្គាល់ឲ្យទុំគុំបានជុលឲ្យទុំគុំបានដើរតាមព្រះបន្ទូលផងព្រះអង្គព្រះអង្គចាស់ហើយទុំគុំអរគុណព្រះអង្គដែលព្រះអង្គជាព្រះជាដ៏ពិតប្រាកដជាព្រះដែលបានសម្ដែងជាព្រះដែលបានបង្ហាញជាព្រះដែលបានបន្សល់ទុកនៅព្រះបន្ទូលដល់រស់ឲ្យទុំគុំសិក្សាវែកញែកគិតពិចារណារៀងរាល់ថ្ងៃរហូតដល់ថ្ងៃចុងបំផុតនៃជីវិតម្នាក់ម្នាក់ផងដែរទុំគុំសុំការទាំងអស់នេះដល់នៅព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គ